មិនពោញាតិញោមអឺអាត្មាបានទទួលអឺសំណួរជាច្រើនហើយសំណួរទាំងអស់នោះក៏អាត្មាធ្លាប់បានឆ្លើយមួយសាររួចទៅដែរដែលញាតិញោមបានសួរថាអឺទៅលើការមានជំនឿទៅលើការបូជាពធទេសនាហើយការជំនឿលើការបូជាពធទេសនាហ្នឹងគាត់ថាបូជាពធទេសនាហ្នឹងកើតបញ្ញាអឺអាពាក្យទាំងអស់ហ្នឹងគ្រាន់ជាការភូតផលរបស់ចាខ្លះដែលគាត់អត់បានយល់ថាអឺបូជាពធទេសនាហ្នឹងយ៉ាងម៉េចហើយយ៉ាងម៉េចបានកើតជាបញ្ញាអត់ដឹងទេការពិតទៅអាការបូជាពធទេសនាហ្នឹងគឺវាជាអឺនិយាយឲ្យដល់ទៅវាជារង្វាន់សម្រាប់លោកអ្នកសម្ដែងពធទេសនាទេអ្វីដែលសំខាន់អឺកើតជាបញ្ញាពិតប្រាកដនោះតើតអ្នកនឹងស្ដាប់ហើយគ្រាន់តែការបូជាប៉ុណ្ណឹងអាចកើតមានបញ្ញាបានអញ្ចឹងមានន័យថាគ្រាន់តែបូជាហើយទៅផ្ទះបាត់បូជាហើយទៅផ្ទះបាត់1000ក្តី2000ក្តី5000ក្តីបូជាហើយទៅផ្ទះបាត់បញ្ញាវាកើតឡើងឯងបើសិនជាបែបហ្នឹងមែនអឺមនុស្សវាអត់ត្រូវមានអីចាញ់បោកគេទេប៉ុន្តែដោយសារតែយើងហ្នឹងវាអត់មានបញ្ញានឹងឯងខ្វះការស្ដាប់នឹងឯងតែអញ្ចឹងបានយើងសពថ្ងៃឃើញខ្ញុំចាញ់បោកគេច្រើនឥឡូវមានតាអីសីផងមានណាគ្រូ7ភាសាផងមានគ្រូហោះគ្រូហើគ្រូចូលរូបផងទៅតែអត់មានអាបញ្ញានឹងឯងបានធ្វើឲ្យយើងនឹងចាញ់បោកគេអញ្ចឹងវាពាក្យថាកើតនៃបញ្ញានៃការនៅពេលនេះវាមិនមែនក្នុងការបូជាពធទេសនាទេការបូជាពធទេសនាដូចអាត្មានិយាយខាងដើមថាវាជារង្វាន់សម្រាប់លោកអ្នកទេទេហើយអ្វីដែលនាំឲ្យមានបញ្ញាពិតប្រាកដនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែង3យ៉ាងទី1គឺសុតមយបញ្ញាសុតមយបញ្ញានេះគឺនិយាយអំពីការប្រឹងស្ដាប់ប្រឹងប្រឹងស្ដាប់នេះគឺយើងប្រឹងស្ដាប់ដោយចិត្តចង់ស្ដាប់ទៅដោយការគោរពស្ដាប់ទៅដោយមានការឆន្ទៈទៅលើធម៌ដែលលោកកំពុងតែសម្ដែងនោះឯទី2គឺសុតមយបញ្ញាសុតមយបញ្ញានេះឯងគឺចិន្តមយបញ្ញាចិន្តមយបញ្ញានេះឯងគឺជាការគិតពេលណាដែលយើងស្ដាប់ខាងក្រៅហើយយើងត្រូវដល់វគ្គដែលការគិតនេះគឺគិតខាងក្នុងដោយយោនិសោមនសិការៈគឺការពិនិត្យគិតពិចារណាទៅលើហេតុផលគិតទៅលើអត្ថធម៌ទៅលើខ្លឹមសារដែលប្រសងឬក៏ព្រះអង្គធម្មកថាលោកសម្ដែងដល់ពេលទី3ហេតុដែលនាំឲ្យកើតនៅបញ្ញាមួយទៀតគឺភាវនាបញ្ញាគឺកើតដោយការអឺធ្វើសមាធិពិចារណាសមណៈសមថកម្មដ្ឋានអីនេះជាដើមទៅពិចារណាក្នុងចិត្តនឹងជាកណ្ដាលទៅបានកើតជាបញ្ញាអញ្ចឹងទាំងអស់នឹងសរុបមកវិញថាមិនមែនគ្រាន់តែបូជាពធទេសនា1000 2000ហ្នឹងកើតបញ្ញាទេអញ្ចឹងញាតិញោមកុំច្រឡំអីហើយបើអាចារ្យណានិយាយក៏ជួយប្រាប់គាត់ទៅថាបើសិនជាខ្ញុំបូជានេះជាការផ្ដល់រង្វាន់សម្រាប់ជាការលើកកម្លាំងចិត្តទៅដល់លោកទេសនាទេมันមាន